សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរបរិទេវៈជំពូក3ខ1ដល់ជំពូក5ខ21នៅក្នុងជំពូក3បើវចនាមានចំណងជើងថាកថាខណ្ឌទី3នៅក្នុងព្រះគម្ពីរបរិទេវៈមានទាំងអស់5ជំពូកជំពូកនីមួយៗមាន22ខដោយឡែកជំពូក3មាន66ខខនីមួយៗក្នុងជំពូកទាំង4នេះចាប់ផ្ដើមដោយតួព្យញ្ជនៈជាបន្តបន្ទាប់ក្នុងភាសាហេប្រឺព្យញ្ជនៈទាំងអស់នៅក្នុងភាសាហេប្រឺមាន22តួដោយឡែកជំពូក3មាន66ខដូច្នេះ3ខចាប់ផ្ដើមដោយព្យញ្ជនៈមួយតួនៅក្នុងភាសាហេប្រឺបទគម្ពីរបរិទេវៈអ្វីត្បិតតែជាទំនួញរបស់ហោរាយេរេមៀព្រះវិញ្ញាណបរិសុទ្ធក៏គ្រប់គ្រងគំនិតហោរាយេរេមៀឲ្យរៀបរយដោយមានសណ្ដាប់ធ្នាប់នៅក្នុងវេលាដែលលោកកំពុងតែរងនៅទុកយ៉ាងធ្ងន់នៅក្នុងព្រះគម្ពីរបរិទេវៈជំពូក3ខ1ដល់ខ4ខ្ញុំជាមនុស្សដែលបានឃើញសេចក្តីវេទនាដោយដំបងនៃសេចក្តីក្រោធរបស់ទ្រង់ទ្រង់បាននាំខ្ញុំឲ្យដើរក្នុងសេចក្តីងងឹតមិនមែនក្នុងពន្លឺទេពិតប្រាកដជាទ្រង់បានបែរព្រះហស្មកទាស់នឹងខ្ញុំខ្ជាន់ខ្ជាន់ជានិច្ចរាល់តែថ្ងៃទ្រង់បានធ្វើឲ្យសាច់ហើយនឹងស្បែកខ្ញុំរយរាវទៅហើយបានបំបាក់ឆ្អឹងខ្ញុំផងហោរាយេរេមៀបានមើលឃើញនឹងភ្នែករបស់លោកយ៉ាងជាក់ស្ដែងអំពីហេតុការណ៍ដែលបានកើតឡើងនៅក្នុងនគររបស់លោកពលរដ្ឋត្រូវគេចាប់ជំលៀសចេញពីផ្ទះសម្បែងឲ្យទៅនៅស្រុកដទៃទីក្រុងយេរូសាឡិមជាបេះដូងនៃប្រទេសត្រូវហិនវិនិច្ឆ័យខូចបងលោកយំសោកយ៉ាងខ្លាំងរហូតដល់ខូចសុខភាពលោកឃើញនគរមួយដែលពលរដ្ឋបដិសេធព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្រូវទទួលនឹងការហិនវិនិច្ឆ័យហោរាយេរេមៀកាទុកយ៉ាងខ្លាំងដោយឃើញទីក្រុងយេរូសាឡិមទទួលនឹងការបំផ្លិចបំផ្លាញព្រមទាំងដោយឃើញនគរនិងពលរដ្ឋទូទាំងនគរត្រូវគេចាប់យកទៅធ្វើជាឈ្លើយសង្គ្រាមប្រឈមមុខនឹងស្ថានភាពទាំងអស់នេះលោកមិនបានសើចចំអកដល់អ្នកដែលបានធ្វើទុកបុកម្នេញដល់លោកទេចិត្តរបស់ហោរាយេរេមៀមានការញោមញីយ៉ាងខ្ទេចខ្ទាំអារម្មណ៍របស់គាត់ជាអារម្មណ៍ដែលព្រះជាម្ចាស់ទ្រង់មានព្រះទ័យចំពោះរាសទ្រង់ដែរព្រះជាម្ចាស់មិនដែលចាក់ចោលរាសរបស់ព្រះអង្គឡើយទ្រង់យាងទៅជាមួយរាសរបស់ព្រះអង្គដែលកំពុងតែទទួលរងទុកកាន់ព្រះគម្ពីរហេប្រឺជំពូក13ខ5ព្រះអង្គមានបន្ទូលសន្យាថាអញនឹងមិនចាក់ចេញពីឯងក៏មិនបោះបង់ចោលឯងឡើយបើលោកអ្នកពិតជារាសរបស់ព្រះជាម្ចាស់មែនទីណាដែលអស់លោកអ្នកធ្វើដំណើរទៅព្រះជាម្ចាស់យាងជាមួយនឹងលោកអ្នកជានិច្ចទ្រង់តែងតម្រង់ផ្លូវរាសរបស់ទ្រង់គ្រប់ដង្ហើមចេញចូលព្រះគម្ពីរបរិទេវៈជំពូក3ខ21ដល់ខ24តែខ្ញុំនឹកឡើងវិញពីសេចក្តីនេះបានជាខ្ញុំមានសេចក្តីសង្ឃឹមឡើងគឺនឹកពីសេចក្តីនេះថាកុំតែមានសេចក្តីសប្បុរសរបស់ព្រះយេហូវ៉ានោះយើងបានសូន្យបាត់អស់រលីងទៅហើយ
ឯសេចក្តីមេត្តាករុណារបស់ទ្រង់នោះមិនចេះផុតឡើយសេចក្តីទាំងនោះចេះតែថ្មីឡើងរាល់តែព្រឹកជានិច្ចសេចក្តីស្មោះត្រង់របស់ទ្រង់ធំណាស់ព្រលឹងខ្ញុំបានពោលថាព្រះយេហូវ៉ាជាចំណែកនៃខ្ញុំហេតុនោះខ្ញុំនឹងសង្ឃឹមដល់ទ្រង់ព្រះបន្ទូលសន្យាខាងលើរាប់ថាជាសេចក្តីសន្យាដែលមានគ្រឹះរឹងមាំជាទីបំផុតយើងជាមនុស្សលោកអាចទុកចិត្តលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ដោយទ្រង់បានសន្យាខាងលើខ្ញុំអាចឲ្យចំណងជើងដល់ជំពូកទាំង3ចុងក្រោយនៅក្នុងកាន់ព្រះគម្ពីរបរិទេវៈថាថ្ងៃស្អែកម្សិលមិញនៅក្នុងពេលនេះហោរ៉ាយេរេមៀកំពុងសម្លឹងមើលហេតុការដែលកើតឡើងក្នុងគ្រាកន្លងទៅថ្មីៗមុននឹងហេតុការនោះកើតឡើងលោកបានទទួលព្រះបន្ទូលរបស់ព្រះជាម្ចាស់ទាយពីសេចក្តីជំនុំជម្រះដែលត្រូវកើតឡើងដល់ក្រុងយេរូសាឡិមឥឡូវហោរ៉ាយេរេមៀកំពុងអង្គុយនៅក្នុងគំនរបាក់បែកនៃទីក្រុងយេរូសាឡិមដែលជាសេចក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់ហើយហោរ៉ាយេរេមៀកត់ត្រាទុកនៅហេតុការណ៍ដែលកើតឡើងដល់ទីក្រុងយេរូសាឡិមពេលដែលលោកអង្គុយយំខខាងលើជាខដែលមានរស្មីចែងចាំងជាងគេបង្អស់ក្នុងសេចក្តីដែលមានចែងទាំង5ជំពូកនៃកាន់ព្រះគម្ពីរបរិទេវៈខនេះចែងថាកុំតែមានសេចក្តីសប្បុរសរបស់ព្រះយេហូវ៉ានោះយើងបានសូន្យបាត់អស់រលីងទៅហើយឯសេចក្តីមេត្តាករុណារបស់ទ្រង់នោះមិនចេះផុតឡើយសេចក្តីទាំងនោះចេះតែថ្មីឡើងរាល់តែព្រឹកជានិច្ចសេចក្តីស្មោះត្រង់របស់ទ្រង់ធំណាស់នៅចំពោះភ្នែករបស់ហោរ៉ាយេរេមៀលោកបានសង្កេតឃើញព្រះហស្ថរបស់ព្រះជាម្ចាស់ដែលសម្ដែងសេចក្តីមេត្តាករុណារបស់ទ្រង់ចំពោះរាសព្រះអង្គអ្វីត្បិតសេចក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់មកលើរាសទ្រង់មានទម្ងន់យ៉ាងខ្លាំងពិតប្រាកដមែនប៉ុន្តែសេចក្តីមេត្តាករុណារបស់ព្រះអង្គមិនចេះផុតរលត់ឡើយបាទតាមទូកំហុសដែលរាសរបស់ទ្រង់បានប្រព្រឹត្តនៅចំពោះព្រះអង្គគឺសមតែទទួលទោសឲ្យសមតាមកិរិយាដែលគេបានប្រព្រឹត្តគេត្រូវវិនិច្ឆ័យបាត់អស់ពីផែនដីគេត្រូវវិនិច្ឆ័យបាត់ពីផែនទីសកលលោកទៅក៏ប៉ុន្តែព្រះជាម្ចាស់នៅមានសេចក្តីមេត្តាករុណាយ៉ាងបរិបូរណ៍បានជាឃើញមានរាសរបស់ព្រះអង្គសេះសាល់រស់នៅមកទល់សព្វថ្ងៃបច្ចុប្បន្នយើងឃើញមានរាសអ៊ីស្រាអែលរស់នៅលើសកលលោកយើងនេះនៅឡើយតើហេតុការណ៍នេះមកពីសាសន៍អ៊ីស្រាអែលប្រព្រឹត្តអំពើល្អណាមួយមិនមែនទេសាសន៍អ៊ីស្រាអែលនៅមានសេះសាល់លើពិភពលោកសព្វថ្ងៃដោយសារសេចក្តីស្មោះត្រង់របស់ព្រះជាម្ចាស់មិនចេះផុតអាមែនព្រះអង្គសន្យាដល់លោកអាប់រ៉ាហាំថាទ្រង់នឹងបង្កើតឲ្យមាននគរចេញពីពូជពងរបស់លោកឥឡូវនគរអ៊ីស្រាអែលជាពូជពងរបស់លោកអាប់រ៉ាហាំមែនមិនតែប៉ុណ្ណោះព្រះអង្គសន្យាដល់លោកម៉ូសេថាទ្រង់នឹងនាំសាសន៍អ៊ីស្រាអែលទៅដល់នគររបស់គេវិញនគរអ៊ីស្រាអែលសព្វថ្ងៃជាសេចក្តីសន្យារបស់ព្រះជាម្ចាស់ព្រះអង្គសន្យាដល់លោកយូស្វេថាទ្រង់នឹងរៀបចំនគរមួយសម្រាប់រាសអ៊ីស្រាអែលព្រះអង្គរៀបចំឲ្យមាននគរមួយមែនមិនតែប៉ុណ្ណោះព្រះអង្គសន្យាដល់ព្រះបាទដាវីតថាពូជពង្សរបស់លោកដាវីតនឹងមានក្សត្រាមួយអង្គគ្រងរាជព្រះអង្គម្ចាស់យេស៊ូវយាងមកប្រសូតជាព្រះចរមហាក្សត្រចក្រាធិរាជគ្រប់លើលោកសន្និវាទទាំងមូលព្រះអង្គម្ចាស់យេស៊ូវជាពូជលួងដាវីតដូចបន្ទូលសន្យាហោរារបស់ព្រះគ្រប់រូបបានទាយថាបើរាសរបស់ព្រះអង្គមិនព្រមបែរចេញពីអំពើបាបព្រះអង្គពិតជាជំនុំជម្រះអំពើបាបរបស់គេព្រះជាម្ចាស់មានព្រះទ័យស្មោះត្រង់នឹងព្រះបន្ទូលរបស់ព្រះអង្គណាស់ផ្ទុយត្បិតព្រះអង្គជំនុំជម្រះអំពើបាបរបស់រាសទ្រង់គឺទ្រង់មិនដែលឲ្យគេស្លាប់ផុតពូជឡើយព្រះជាម្ចាស់សន្យាថាបើមនុស្សលោកធ្វើបាបទាស់នឹងព្រះអង្គព្រះអង្គពិតជាជំនុំជម្រះដល់អំពើបាបរបស់មនុស្សលោកចុះបាននគរមួយធ្វើបាបទាស់នឹងព្រះអង្គតើព្រះអង្គជំនុំជម្រះនគរនោះដែរឬទេនគរនោះទោះបីជាមហានគរដូចប្រទេសមហាអំណាចក៏ដោយបើពលរដ្ឋនៃមហាអំណាចនោះ
នៅតែប្រព្រឹត្តអំពើបាបយ៉ាងប្រហើនព្រះជាម្ចាស់នឹងជំនុំជម្រះដល់ប្រទេសនោះជាពិតប្រាកដព្រះជាម្ចាស់ទ្រង់មានព្រះហឫទ័យស្មោះត្រង់ណាស់នៅពេលនេះយើងឈានចូលដល់ជំពូក4តែបាវចនាមានចំណងជើងថាកថាខណ្ឌទី4ជំពូក4ជាកិរិយាសញ្ជឹងគិតហោរាយេរេមៀអង្គុយក្នុងគំនរបាក់បែកនៃទីក្រុងយេរូសាឡិមនៃលោកបានឃើញយ៉ាងជាក់នៅទុកលំបាករបស់ពលរដ្ឋដែលស្ដេចនៃបុគ្គនេសាចាប់ចងដឹកយកទៅធ្វើជាឈ្លើយសង្គ្រាមហេតុការណ៍នោះមានភាពអាក្រក់ខ្លាំងណាស់ហោរាយេរេមៀចង់បែរភ្នែកមិនចង់ឃើញស្ថានភាពដ៏អាក្រក់នោះដែលត្រូវកើតឡើងដល់នគររបស់លោកទីពលរដ្ឋទូទៅទាំងនគរត្រូវគេជម្លៀសចេញពីផ្ទះសម្បែងចេញពីទីក្រុងឲ្យទៅនៅភូមិស្រុករបស់ប្រទេសដទៃនគរទាំងមូលកំពុងជួបប្រទះនឹងភាពចលាចលយើងជាមនុស្សលោកត្រូវហ៊ានប្រឈមមុខនឹងហេតុការណ៍ដែលកើតឡើងក្នុងជីវិតរបស់យើងផ្ទាល់ក៏ដូចជាក្នុងជីវិតរបស់នគរយើងដែរប៉ុន្តែសូមបានជ្រាបថាព្រះជាម្ចាស់ជាព្រះដ៏សុចរិតហើយព្រះអង្គជាព្រះដែលពោពេញទៅដោយសេចក្តីស្រឡាញ់ព្រះជាម្ចាស់ជំនុំជម្រះដល់អំពើបាបពីព្រោះទ្រង់ជាព្រះដ៏សុចរិតព្រះអង្គជំនុំជម្រះអំពើបាបក៏ពិតមែនតែសេចក្តីមេត្តាករុណារបស់ព្រះអង្គចេះតែបន្តមានជានិច្ចរហូតសាសអ៊ីស្រាអែលជារាជរបស់ព្រះអង្គទទួលនូវសេចក្តីជំនុំជម្រះតែសេចក្តីមេត្តាករុណារបស់ព្រះបានបន្សល់ទុកឲ្យមានអ្នកខ្លះរស់នៅគម្ពីរហាបគុកជំពូក3ខ2ចែងថាឱព្រះយេហូវ៉ាអើយទូលបង្គំបានឮសេចក្តីដែលទ្រង់មានបន្ទូលមកនោះហើយទូលបង្គំមានសេចក្តីភិតភ័យឱព្រះយេហូវ៉ាអើយកំពុងដែលឆ្នាំទាំងឡាយកន្លងទៅនោះសូមធ្វើឲ្យកិច្ចការរបស់ទ្រង់កើតឡើងជាថ្មីកំពុងដែលឆ្នាំទាំងឡាយកន្លងទៅសូមសម្ដែងឲ្យស្គាល់ការនោះវិញហើយក្នុងគ្រាដែលទ្រង់ក្រោតសូមនឹកចាំពីសេចក្តីមេត្តាករុណាផងព្រះជាម្ចាស់មិនដែលបំភ្លេចចោលនូវសេចក្តីមេត្តាករុណារបស់ព្រះអង្គទាល់តែសោះរាជរបស់ព្រះជាម្ចាស់តែមានផ្លូវកិច្ចរួចជានិច្ចបើរាជរបស់ព្រះជាម្ចាស់ប្រកាន់យកមាគ៌ារបស់ព្រះជាម្ចាស់ដែលជាផ្លូវសម្រាប់ដឹកនាំជីវិតរបស់គេព្រះគម្ពីរបរិទេវៈជំពូក4ខ1និងខ2មាសបានទៅជាស្រអាប់យ៉ាងណាណោឯមាសសុទ្ធនោះបានផ្លាស់ប្រែយ៉ាងណាណោថ្មទាំងប៉ុន្មាននៃទីបរិសុទ្ធបានចាក់ចោលនៅត្រង់ក្បាលគ្រប់ទាំងផ្លូវឯពួកកូនប្រុសរបស់ក្រុងស៊ីយ៉ូនដែលមានតម្លៃដូចជាមាសយ៉ាងសំរាំងនោះបានរាប់ទុកដូចជាភាជនៈដីវិញជាការដែលដៃជាងស្មូនធ្វើយ៉ាងណាណោហោរាយេរេមៀប្រៀបធៀបមនុស្សវ័យក្មេងនៅទីក្រុងយេរូសាឡិមដូចជាមាសសុទ្ធនៅក្នុងអំឡុងពេលនគររលំដួលមានជនវ័យក្មេងប្រៀបឧបមាដូចជាមាសដែលគេយកទៅបោះចោលគេលែងរាប់មាសថាជាវត្ថុមានតម្លៃទៀតហើយកាលណានគរការសង្គ្រាមអ្នកដែលទទួលហិនវិនាសជាងគេគឺជនវ័យក្មេងដែលអាចកាន់អាវុធចូលក្នុងសមរភូមិបានដូច្នេះសង្គ្រាមអាចបំផ្លាញធនធានមនុស្សដល់ល្អបំផុតពលគឺជនវ័យក្មេងព្រះជាម្ចាស់ប្រទានឲ្យរាជរបស់ព្រះអង្គមានឯកសិទ្ធិទទួលព្រះពរដល់ពងពោះខាងព្រលឹងវិញ្ញាណត្រង់នេះមានន័យថាអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវមានឯកសិទ្ធិធ្វើជាពលរដ្ឋរស់នៅនគរស្ថានសួគ៌ដោយសារហេតុនេះជួនការរាជរបស់ព្រះអង្គឲ្យតម្លៃខ្លួនឯងខ្ពស់ពេកនៅពេលដែលគេរស់នៅលើផែនដីនេះនៅឡើយចិត្តវិទូមួយរូបបានទូលមានគ្រីស្ទបរិស័ទថារៀងរាល់ព្រឹកពេលយើងឆ្លោះកញ្ចក់យើងត្រូវនិយាយដាក់ខ្លួនឯងថាខ្ញុំស្រឡាញ់ឯងគ្រីស្ទបរិស័ទភាគច្រើនមិនចាំបាច់មានអ្នកណាម្នាក់ប្រាប់ថាយើងត្រូវស្រឡាញ់ខ្លួនឯងនោះទេគឺយើងត្រូវស្រឡាញ់ខ្លួនឯងស្រាប់ពីព្រោះយើងភ្លេចគិតថាយើងមានឋានៈដូចអ្នកដទៃដែរសាវកប៉ុលបានទូលមានដល់គ្រីស្ទបរិស័ទគ្រប់រូបមិនត្រូវចាត់ទុកខ្លួនឯងថាជាអ្នកខ្ពង់ខ្ពស់ជាងអ្នកដទៃឡើយយើងជារាជរបស់ព្រះត្រូវចាត់ទុកខ្លួនឯងថាគ្រាន់តែជាភាជនៈដីមួយគ្រឿងរស់នៅលើផែនដីនេះតែប៉ុណ្ណោះនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី2សាវកប៉ុលប្រៀបឧបមាអ្នកជឿមួយរូបទៅនឹងភាជនៈដីមួយគ្រឿងឯភាជនៈដីនោះទៀត
មិនមែនឲ្យតម្លៃទៅតាមវត្ថុធាតុដែលគេយកមកសូនធ្វើជាភាជ្នៈនោះទេភាជ្នៈនោះមានតម្លៃបើប្រើត្រូវតាមវត្ថុបំណងដើមរបស់ម្ចាស់ភាជ្នៈចំពោះគ្រីស្ទបរិស័ទដូចគ្នាបើប្រព្រឹត្តសមនឹងភាជ្នៈដែលព្រះជាម្ចាស់ទ្រង់ប្រើប្រាស់នោះគ្រីស្ទបរិស័ទមានតម្លៃពិតប្រាកដប៉ុន្តែបើគ្រីស្ទបរិស័ទរូបនោះលើកតម្លៃខ្លួនឯងគ្រីស្ទបរិស័ទរូបនោះឯងមានតម្លៃអ្វីនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់ឡើយតើលោកអ្នកជាភាជ្នៈដែលព្រះជាម្ចាស់ទ្រង់ប្រើឬជាភាជ្នៈដែលលោកអ្នកសម្រាប់ប្រើខ្លួនឯងនៅក្នុងពិធីអាពាហ៍ពិពាហ៍មួយនៅភូមិកាណាស្រុកកាលីលេព្រះអង្គម្ចាស់យេស៊ូវបង្គាប់ឲ្យគេយកពាងទឹកកញ្ចាស់មកដងទឹកដាក់បើតាមមើលពាងចាស់ទាំងអស់នោះត្រូវគេយកទៅដាក់ចោលនៅក្នុងគុម្ពចេកក្រោយផ្ទះម្ចាស់ពាងមិនដែលនឹកថាត្រូវប្រើពាងទាំងអស់នោះផងព្រះអង្គម្ចាស់យេស៊ូវទតឃើញថាពាងចាស់ចាស់ទាំងអស់នោះត្រូវគេដាក់ចោលនៅក្នុងគុម្ពចេកព្រះអង្គឲ្យគេយកពាងកញ្ចាស់ទាំងនោះមករួចហើយឲ្យគេដងទឹកដាក់ដើម្បីបម្រើភ្ញៀវដែលចូលមកជប់លៀងនៅក្នុងពិធីអាពាហ៍ពិពាហ៍ទឹកគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់គ្រីស្ទបរិស័ទគ្រាន់តែជាពាងកញ្ចាស់មួយតែប៉ុណ្ណោះឯងប៉ុន្តែបើពាងកញ្ចាស់នោះមានពេញដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់វិញនោះព្រះអង្គអាចប្រើប្រាស់គេបានតើពាងរបស់លោកអ្នកជាពាងចាស់ឬជាពាងថ្មីតើពាងរបស់លោកអ្នកមានលោកអ្នកនៅពេញពាងឬក្នុងពាងកញ្ចាស់របស់លោកអ្នកមានព្រះបន្ទូលរបស់ព្រះជាម្ចាស់វិញបើពាងកញ្ចាស់របស់លោកអ្នកមានពោពេញទៅដោយព្រះបន្ទូលនោះព្រះអាចប្រើលោកអ្នកបាននៅក្នុងព្រះគម្ពីរបរិទេវៈជំពូក4ខ4អណ្ដាតរបស់កូនដែលនៅបៅបានជាប់នៅក្រអូមមាត់ដោយស្រេកកូនតូចតូចវាសូមនំប៉័ងតែគ្មានអ្នកណាកាច់ហុចឲ្យវាឡើយកាលគ្រីស្ទស្ដេចនៃប៊ូខេនេសាឡោមព័ទ្ធទីក្រុងយេរូសាឡិមស្ថានភាពនៅក្នុងទីក្រុងមានភាពលំបាកលំបិនយ៉ាងខ្លាំងស្បៀងអាហារក៏ខ្វះអ្នកដឹកនាំមិនព្រមចោះចូលនឹងស្ដេចនៃប៊ូខេនេសាដោយព្រះជាម្ចាស់បង្គាប់គេសុកចិត្តឲ្យកូនក្មេងស្លាប់ដោយគ្មានអាហារកិរិយាប្រព្រឹត្តបែបនេះរាប់ថាជាសកម្មភាពអាក្រក់ហួសហេតុខ្លាំងណាស់ប៉ុន្តែសូមកុំឲ្យចេះតែលើកម្រាមដៃចង្អុលទោសរបស់គេឡើយបាត់សពថ្ងៃនេះមនុស្សលោកសម្លាប់ទារកក្នុងផ្ទៃដោយសារការរំលូតកូនដោយមានច្រើនឥតគណនាការបំនុតកូននៅក្នុងផ្ទៃម្ដាយរាប់ថាជាឃាតកម្មមួយដែរនៅក្នុងព្រះគម្ពីរបរិទេវៈជំពូក4ខ5ពួកអ្នកដែលធ្លាប់បរិភោគតាមរបៀបរុងរឿងគេស្រងល់ស្រងាក់នៅកណ្ដាលផ្លូវពួកអ្នកដែលធ្លាប់លៀកពាក់សម្ពុតពណ៌ស្វាយគេនៅក្បែរគំនោអាចសัตว์វិញនៅមុនគ្រាស្រុកធ្លាក់ចោះនៅតាមផ្សារគេមានម្ហូបអាហារលក់ជាបរិបូរក្រោយស្រុកធ្លាក់ចោះម្ហូបអាហារលែងមានលក់ទៀតហើយឧទាហរណ៍នៅតាមផ្សារនានាគ្មានអីលក់ដូរសោះតើស្ថានភាពរបស់មនុស្សលោកមានការលំបាកប៉ុណ្ណានៅតាមផ្សារប្រេងសាំងក៏គ្មានចរន្តអគ្គិសនីក៏គ្មានប្រើតើស្ថានភាពនៃជីវិតនឹងទៅជាយ៉ាងណាវិញព្រះជាម្ចាស់ធ្វើការជំនុំជម្រះដល់ទីក្រុងយេរូសាឡិមដោយសារតែពលរដ្ឋនៃទីក្រុងនេះប្រព្រឹត្តនៅកិរិយាបោះបង់ចោលព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះគម្ពីរបរិទេវៈជំពូក4ខ6ត្បិតសេចក្តីសុចរិតរបស់កូនស្រីនៃសះខ្ញុំបានធ្ងន់ជាងអំពើបាបរបស់ក្រុងសូដំទៅទៀតជាទីក្រុងដែលត្រូវបំផ្លាញក្នុងមួយរំពេចឥតមានដៃអ្នកណាធ្វើឡើយកន្លងមកព្រះជាម្ចាស់បានធ្វើការជំនុំជម្រះដល់ទីក្រុងសូដំនិងទីក្រុងគូម៉ារ៉ាប៉ុន្តែនៅពេលដែលព្រះអង្គម្ចាស់ជំនុំជម្រះទីក្រុងយេរូសាឡិមសេចក្តីជំនុំជម្រះនោះមានភាពធ្ងន់ជាងហេតុអីបានជាសេចក្តីជំនុំជម្រះដល់ទីក្រុងយេរូសាឡិមបែរជាមានភាពធ្ងន់ជាងកាលដែលព្រះអង្គម្ចាស់ជំនុំជម្រះដល់ក្រុងសូដំនិងក្រុងគូម៉ារ៉ាទៅវិញទីក្រុងទាំងពីរនេះទទួលនូវការជំនុំជម្រះដោយសារអំពើបាបប្រុសយកប្រុសស្រីយកស្រីប៉ុន្តែចំណែកទីក្រុងយេរូសាឡិមទទួលការជំនុំជម្រះដោយសារអំពើបាបបដិសេធមិនទទួលជឿព្រះបន្ទូលរបស់ព្រះជាម្ចាស់ជនដែលចូលទៅអង្គុយនៅក្នុងព្រះវិហារលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ពេញត្រចៀក
តែមិនជឿដល់ព្រះបន្ទូលរបស់ព្រះក៏ត្រូវជាប់ជំនុំជម្រះដែរចំពោះបុគ្គលណាដែលអានព្រះបន្ទូលរបស់ព្រះជាម្ចាស់រួចហើយមិនជឿដល់ព្រះបន្ទូលរបស់ព្រះអង្គក៏ត្រូវជាប់ជំនុំជម្រះព្រះម្ចាស់យេស៊ូវសុគតជំនួសអំពើបាបរបស់អស់លោកអ្នកព្រះអង្គកំពុងផ្ដល់សេចក្តីមេត្តាករុណាដល់អស់លោកអ្នកជារៀងរាល់ថ្ងៃបើលោកអ្នកចេះតែបដិសេធមិនព្រមទទួលជឿដល់ព្រះអង្គនោះគ្មានផ្លូវណាដែលលោកអ្នកអាចរួចពីសេចក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់បានឡើយលោកអ្នកមិនត្រូវគិតបារម្ភពីអ្នកដទៃមិនទទួលជឿព្រះអង្គម្ចាស់យេស៊ូវទេគឺលោកអ្នកត្រូវតែគិតពីខ្លួនឯងវិញថាតើលោកអ្នកជឿដល់ព្រះអង្គដែរឬទេព្រះអង្គម្ចាស់យេស៊ូវទ្រង់ផ្ដល់ព្រះគុណដល់អស់លោកអ្នកតាមរយៈសេចក្តីសុគតរបស់ព្រះអង្គព្រះគម្ពីរបរិទេវៈជំពូក4ខ7ពួកអ្នកមានត្រកូលខ្ពស់នៅក្នុងទីក្រុងគេបរិសុទ្ធជាងហេមៈគេសស្អាតជាងទឹកដោះគោសម្បល់គេឡើងក្រហមជាងត្បូងទទឹមទៅទៀតហើយរាងកាយគេក៏ភ្លឺដូចជាត្បូងកណ្ដៀងពួកអ្នកត្រកូលខ្ពស់គឺជាជនដែលប្រព្រឹត្តដល់ការគោរពជាងគេបង្អស់នៅក្នុងនគរនីមួយៗសង្ឃជាបុគ្គលម្នាក់ដែលប្រព្រឹត្តគោរពជាងគេបង្អស់ឥឡូវនេះពួកសង្ឃក៏ត្រូវទទួលការជំនុំជម្រះដែរដំណើរនេះគឺត្រូវនឹងស្ថានភាពនៅក្នុងក្រុមជំនុំរបស់ព្រះព្រះវិហារជាទីកន្លែងថ្វាយបង្គំដែលលោកអ្នកចូលទៅក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ជារៀងរាល់សប្តាហ៍ប្រហែលជាល្អណាស់ហើយមើលទៅលោកអ្នកគិតថាទីកន្លែងនោះល្អអាចធ្វើឲ្យលោកអ្នករួចពីសេចក្តីជំនុំជម្រះប៉ុន្តែការស្លៀកពាក់ស្អាតបាតទៅព្រះវិហារមិនរួចពីការជំនុំជម្រះទេព្រះជាម្ចាស់ចង់ឃើញចិត្តរបស់បុគ្គលម្នាក់ៗបែរមករកព្រះអង្គវិញព្រះអង្គមិនចង់បានកិរិយាសម្បកក្រៅស្លៀកខោអាវស្អាតបាតទំនងជាអ្នកកាន់សាសនានោះទេប៉ុន្តែបើបុណ្យក៏ធ្វើឈើក៏កាប់ស្រីក៏ចាប់ស្រាក៏ចាក់ព្រះជាម្ចាស់ពិតជាជំនុំជម្រះដល់កិរិយាប្រព្រឹត្តរបស់អស់លោកអ្នកជាក់ជាមិនខានដើម្បីជឿដល់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទត្រូវកើតជាថ្មីនៅក្នុងអង្គព្រះគ្រីស្ទបើមាត់ប្រកាសថាជឿព្រះអង្គម្ចាស់យេស៊ូវតែកិរិយានៅតែអោបក្រសោបអំពើបាបចាស់គំរិតដដែលលោកអ្នកគ្មានផ្លូវណាអាចគេចរួចពីសេចក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់បានជាដាច់ខាតនៅក្នុងព្រះគម្ពីរបរិទេវៈជំពូក4ខ9ពួកអ្នកដែលស្លាប់ដែលដាវនោះពិសេសជាជាងពួកអ្នកដែលស្លាប់ដោយស្រេកឃ្លានត្បិតពួកមួយនេះគេហេវទៅហើយត្រូវស្លាប់ដោយខ្វះខាតស្បៀងអាហារហោរ៉ាយេរេមៀឃើញជាក់នឹងភ្នែករបស់លោកនៅសេចក្តីវេទនាដែលកើតឡើងពេលសត្រូវធ្វើការបំផ្លិចបំផ្លាញដល់ទីក្រុងយេរូសាឡិមនៅក្នុងពេលនោះអ្នកស្លាប់ស្រួលជាងអ្នកដែលរស់អ្នករស់ចង់បានសេចក្តីស្លាប់តែសេចក្តីស្លាប់ចេះតែរត់គេចពីគេប្រមាណជា2 3ធ្នាប់តែប៉ុណ្ណោះឯងនៅក្នុងព្រះគម្ពីរបរិទេវៈជំពូក3ខ10ពួកស្រីស្រីដែលមានចិត្តទន់សណ្ដោសបានស្ងោកូនខ្លួនស៊ីដោយដៃខ្លួនឯងកូនទាំងនោះជាអាហារដល់គេក្នុងគ្រាបំផ្លាញកូនស្រីនៃសាសខ្ញុំហេតុការណ៍នេះកើតឡើងពេលស្ដេចមេអង្គនាមព្រះចៅទីតោសបានធ្វើការបំផ្លាញដល់ទីក្រុងយេរូសាឡិមក្នុងគ្រិស្តសករាជឆ្នាំ70ដែរអ្នកស្រុកឃ្លានខ្លាំងពេកបានជាម្ដាយខ្លះសោកចិត្តសម្លាប់កូនង៉ែតខ្លួនឯងបរិភោគហេតុការណ៍នេះកំពុងកើតឡើងសប្ដងនៅក្នុងសង្គមមនុស្សប្រុសស្រីស្រីឃ្លានបំពេញកាមតណ្ហាខ្លាំងពេកសោកចិត្តសម្លាប់កូនង៉ែតដែលកើតមកដោយសារអំពើបាបដែលពួកគេបានប្រព្រឹត្តទៅវិញគេផិតក្បត់គ្នាហើយគេបានកូនគេសោកចិត្តសម្លាប់ទារកដែលមាននៅក្នុងផ្ទៃចោលគេស្រីឃ្លានអំពើផិតក្បត់ខ្លាំងណាស់រហូតដល់ហ៊ានសម្លាប់ទារកដែលគ្នាមិនដឹងអីព្រះជាម្ចាស់បង្គាប់ឲ្យមនុស្សស្រីនិងមនុស្សប្រុសបង្កើតទារកមកសម្រាប់បន្តឲ្យមានពូជពង្សមនុស្សជាតិរស់នៅលើផែនដីនេះប៉ុន្តែព្រះអង្គឲ្យមនុស្សប្រុសមានប្រពន្ធឲ្យមនុស្សស្រីមានប្តីរៀងខ្លួនសម្រាប់បង្កើតកូនស្នងត្រកូលគ្រួសារមនុស្សជាតិផ្ទុយពីព្រះទ័យបំណងរបស់ព្រះជាម្ចាស់មនុស្សប្រុសនិងមនុស្សស្រីស្រែកឃ្លានកាមតណ្ហាខ្លះបង្កើតកូនដោយមិនបានគ្រោងទុកជាមុនលុះគ្នាទុំក្នុងផ្ទៃហើយធ្វើឃាតគ្នាអាងតែគ្នា
មិនអាចការពារខ្លួនឯងកើតព្រះជាម្ចាស់រាប់ទីរក់ដែលចាប់ទុំក្នុងផ្ទៃថាជាមនុស្សជាតិមួយរូបដូច្នេះការពន្លូតកូនរាប់ថាជាអំពើឃាតកម្មមួយដែលម្ដាយបានប្រព្រឹត្តចំពោះកូនព្រះគម្ពីរបរិទេវៈជំពូក3ខ13នេះគឺដោយព្រោះតែអំពើបាបរបស់ពួកហោរានិងអំពើទុច្ចរិតរបស់ពួកសង្ឃជាពួកអ្នកដែលគេបានកំចាយឈាមរបស់ពួកមនុស្សសុចរិតនៅកណ្ដាលទីក្រុងទីពួកហោរាខ្លាំងក្លាយនិងពួកសង្ឃមិនបានប្រាប់ដល់ពួកបណ្ដាជនឲ្យបានពិតប្រាកដពីព្រះបន្ទូលរបស់ព្រះជាម្ចាស់គេយកព្រះបន្ទូលរបស់ព្រះទៅបំភ្លៃឲ្យមនុស្សលោកជឿមនុស្សព្រមជឿតាមពាក្យដែលពួកហោរាខ្លាំងក្លាយនិងពួកសង្ឃយកព្រះបន្ទូលទៅធ្វើការបំភ្លៃការបំភ្លៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ធ្វើឲ្យអ្នកជឿទទួលនឹងការបាត់បង់ជីវិតដោយដាច់ចេញពីព្រះជាម្ចាស់ដូច្នេះនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់បុគ្គលណាដែលបំភ្លៃព្រះបន្ទូលរបស់ព្រះអង្គទ្រង់រាប់ថាជាឃាតករជននោះទោះជាសង្ឃទោះជាហោរាឬបុគ្គលណាក៏ដោយបើបុគ្គលណាម្នាក់មិនបានប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យបានត្រឹមត្រូវនោះរាប់ថាជាអ្នកដែលមានទោសកំចាយឈាមពួកសុចរិតខ្ញុំបាទផ្ទាល់មិនហ៊ានដាក់ងារឲ្យអ្នកបំភ្លៃព្រះបន្ទូលបែបនេះទេព្រះជាម្ចាស់ដែលទ្រង់មានព្រះបន្ទូលយ៉ាងដូច្នោះដូច្នេះបើអ្នកណាមិនប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់ឲ្យបានចាំចាំនៅចំពោះព្រះនេត្ររបស់ផងព្រះអង្គជននោះឯងត្រូវទោសជាឃាតករសម្លាប់ព្រលឹងមនុស្សព្រះគម្ពីរបរិទេវៈជំពូក3ខ16សេចក្តីខ្ញាល់របស់ព្រះយេហូវ៉ាបានកំចាត់កំចាយគេទៅទ្រង់មិនព្រមទោសមើលគេទៀតទេគេមិនបានគោរពប្រតិបត្តិដល់ពួកសង្ឃក៏មិនបានរាប់អានពួកចាស់ទុំដែរបើពួកហោរាឬពួកសង្ឃបានប្រកាសព្រះបន្ទូលយ៉ាងចំចំហើយអ្នកស្ដាប់មិនព្រមទទួលព្រះបន្ទូលរបស់ព្រះនោះអ្នកស្ដាប់ត្រូវទទួលការជំនុំជម្រះពីព្រះដោយផ្ទាល់ហោរាយេរេមៀបានប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់តែពលរដ្ឋរបស់លោកមិនយកចិត្តទុកដាក់ស្ដាប់ព្រះគម្ពីរបរិទេវៈជំពូក3ខ17ភ្នែកយើងរាល់គ្នាស្រវាំងទៅដោយចាំមើលឲ្យបានជំនួយដែលឥតប្រយោជន៍មកជួយយើងការដែលយើងបានរងចាំនោះគឺយើងចាំមើលផ្លូវសាសមួយដែលជួយសង្គ្រោះមិនបាននៅឆ្នាំ1948អង្គការសហប្រជាជាតិបានបង្កើតនគរអ៊ីស្រាអែលដែលមានដូចសពថ្ងៃសាអ៊ីស្រាអែលនាំគ្នាត្រឡប់ទៅនគររបស់ខ្លួនវិញមុនកាលកំណត់ដូច្នេះហើយបានជាគេគ្មានសេចក្តីសុខតាំងពីពេលគេមាននគររហូតមកទល់សពថ្ងៃនេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងមានមេរៀនយ៉ាងល្អដែលត្រូវរៀនសូត្រអំពីសាអ៊ីស្រាអែលបណ្ឌិត W.F. Albright បានកត់ចំណាំថានៅក្នុងប្រវត្តិសាស្ត្រកន្លងទៅសាអ៊ីស្រាអែលបានរលំរលាយអស់រយៈពេល3ដងរួចទៅហើយដំបូងឡើយនគរនេះរលំរលាយអស់70ឆ្នាំព្រះអង្គតាំងឲ្យមាននគរឡើងវិញក្រោយមកទៀតនគរនេះរលំរលាយអស់600ឆ្នាំព្រះអង្គតាំងឡើងឲ្យមាននគរឡើងវិញហើយក្រោយមកទៀតនគរនេះបាត់ពីផែនទីសកលលោកអស់ជាង2000ឆ្នាំព្រះជាម្ចាស់ប្រទានឲ្យគេមាននគរឡើងវិញព្រះជាម្ចាស់នៅយកប្រទេសទុកដាក់នឹងសាអ៊ីស្រាអែលដូច្នេះយើងជាមនុស្សលោកត្រូវរៀនឲ្យបានដឹងថាព្រះជាម្ចាស់មិនបោះបង់ចោលមនុស្សលោកយើងនោះទេសូមឲ្យយើងនាំគ្នាបែរត្រឡប់មករកព្រះអង្គវិញហេតុការណ៍នេះព្រះអង្គធ្វើដល់សាសន៍អ៊ីស្រាអែលពិតបញ្ហាដែលសាសន៍អ៊ីស្រាអែលជួបប្រទះគឺគេបែរទៅរកប្រទេសនានាដូចជាប្រទេសអេស៊ីបឬក៏ប្រទេសមហាអំណាចណាផ្សេងទៀតដើម្បីជួយដល់គេសាសន៍អ៊ីស្រាអែលត្រូវពឹងពាក់លើព្រះជាម្ចាស់វិញនោះទើបត្រឹមត្រូវព្រះគម្ពីរបរិទេវៈជំពូក4ខ20ព្រះអង្គម្ចាស់ជីវិតរបស់យើងគឺជាស្ដេចដែលព្រះយេហូវ៉ាបានចាក់ប្រេងតាំងឲ្យត្រង់ត្រូវគេចាប់ក្នុងអង្គបរបស់គេគឺពីត្រង់ហើយដែលយើងបានថាយើងរាល់គ្នានឹងជ្រកក្រោមម្លប់របស់ត្រង់នៅកណ្ដាលពួកសាសដតីដោយសារតែសាសអ៊ីស្រាអែលចេះតែពឹងពាក់លើអ្នកដតីក្រៅពីពឹងពាក់លើព្រះបានជាសត្វថ្ងៃគេរស់នៅខ្ចាត់ខ្ចាយក្នុងប្រទេសផ្សេងៗទូទាំងសកលលោកព្រះគម្ពីរបរិទេវៈជំពូក4ខ22អ
ឱកូនស្រីនៃក្រុងស៊ីយ៉ូនអើយទោសនៃអំពើទុច្ចរិតរបស់នាងបានគ្រប់ចំនួនហើយទ្រង់នឹងមិនឲ្យនាងទៅជាឆ្លើយទៀតឡើយឱកូនស្រីស្រុកអេដាមអើយទ្រង់នឹងធ្វើទោសចំពោះអំពើទុច្ចរិតរបស់នាងទ្រង់នឹងបើកអំពើបាបរបស់នាងឲ្យឃើញច្បាស់បន្ទាប់ពីការទទួលជំនុំជម្រះព្រះសន្យាថានឹងនាំសាអ៊ីស្រាអែលត្រឡប់មកវិញដើម្បីឲ្យគេរស់នៅក្នុងទឹកដីរបស់គេជានិច្ចនិរន្តរ៍តរៀងទៅនៅពេលនេះយើងឈានចូលដល់ចំពុក5ដែលបាវចនាមានចំណងជើងថាកថាខណ្ឌទី5ចំពុក5គឺជាសក្តិអធិស្ឋានរបស់ហោរាយេរេមៀព្រះគម្ពីរបរិទេវៈចំពុក5ខ1ឱព្រះយេហូវ៉ាអើយសូមទ្រង់នឹកចាំពីការដែលបានកើតដល់យើងខ្ញុំរាល់គ្នាសូមទ្រង់ទតមកឲ្យឃើញសេចក្តីដែលគេថ្មេះតេះដៀលដល់យើងខ្ញុំជនជាតិយូដាបាត់បង់នឹងការគោរពពីសំណាក់មនុស្សនៅក្នុងប្រទេសនានាព្រះគម្ពីរបរិទេវៈជំពូក5ខ11ដល់ខ13គេបានចាប់កំហែងពួកស្រីនៅក្រុងស៊ីយ៉ូននិងពួកក្រមុំក្រមុំនៅអស់ទាំងទីក្រុងនៃស្រុកយូដាឯពួកចាវាយបានត្រូវគេចងដៃព្យួរហើយគេមិនខ្លាចមុខពួកចាស់ទុំទេពួកកំឡោះកំឡោះបានត្រូវសែងត្បាល់កិនហើយកូនក្មេងដើរទុនជើងត្រេតត្រោតក្រោមបាច់អស់ស្ត្រីភេទត្រូវគេយកទៅធ្វើបាបពួកអ្នកធំត្រូវគេយកទៅវាយប្រហារចោលទ្រព្យសម្បត្តិរបស់គេត្រូវអ្នកផងទាំងពួងប្លន់យកគ្មានសល់អីពួកយុវជននារីពួកក្មេងត្រូវគេយកទៅប្រើឲ្យធ្វើពលកម្មយ៉ាងធ្ងន់ធ្ងរពួកសាសយូដាត្រូវស្ដេចនេប៊ូខេនេសាគេយកទៅធ្វើជាទាសករដាច់ថ្លៃគេត្រូវលើកទំនប់ទប់ប្រឡាយនៅស្រុកកេបានៅក្នុងព្រះគម្ពីរបរិទេវៈជំពូក5ខ15ឯសេចក្តីអំណររបស់ចិត្តយើងខ្ញុំបានរលត់ទៅហើយការលោតកញ្ឆេងរបស់យើងខ្ញុំបានត្រឡប់ទៅជាការសោយសោកវិញចម្រៀងឬក៏ភ្លេងដែលធ្លាប់ចូលចិត្តពីដើមពួកសត្រូវឈប់ឲ្យច្រៀងបទទាំងអស់នោះទៀតព្រះគម្ពីរបរិទេវៈជំពូក5ខ19ដល់ខ21ឱព្រះយេហូវ៉ាអើយទ្រង់គង់នៅអស់កាលជានិច្ចរាជទ្រង់ក៏ស្ថិតស្ថេរនៅដល់អស់ទាំងដំណរមនុស្សតរៀងទៅហេតុអ្វីបានជាទ្រង់ភ្លេចយើងខ្ញុំជារៀងរៀបដរាបហើយបោះបង់ចោលយើងខ្ញុំជាយូរអង្វែងដូច្នេះអោព្រះយេហូវ៉ាអើយសូមបំបែយើងខ្ញុំឲ្យវិលមកឯទ្រង់វិញនោះយើងខ្ញុំនឹងបានបែរមកហើយសូមកែជីវិតរបស់យើងខ្ញុំឡើងវិញដូចជាកាលពីដើមសេចក្តីអធិស្ឋានរបស់ហោរាយេរេមៀបន្សល់ទុកនៅមេរៀនសម្រាប់យើងយើងត្រូវនាំគ្នាបែរមករកព្រះអង្គម្ចាស់យេស៊ូវមុននឹងយឺតពេលអាចបែរមករកព្រះអង្គបានប្រធានាធិបតីសហរដ្ឋអាមេរិកមួយរូបនាមលោកបេនយ៉ាមីនហ្វ្រេងក្លីនបានធ្វើការកត់ចំណាំថាខ្ញុំសង្កេតឃើញកាន់តែច្បាស់ឡើងនៅក្នុងចិត្តថាព្រះជាម្ចាស់កំពុងគ្រប់គ្រងប្រវត្តិសាស្ត្ររបស់មនុស្សជាតិបាននគរនានានៅលើโลกមិនបែរទៅរកព្រះជាម្ចាស់ទេសូម្បីតែមហានគរដូចជាប្រទេសមហាអំណាចនានាក៏ត្រូវទទួលនឹងការជំនុំជម្រះដោយទីក្រុងបាប៊ីឡូនដ៏ធំកាលពីសម័យដើមដែរកាន់ព្រះគម្ពីរបរិទេវៈត្រូវតែជាគម្ពីរដែលមនុស្សលោករស់នៅលើโลกនេះយកធ្វើជាមេរៀនសម្រាប់ជាតិសាសន៍នានាត្រង់ត្រាប់តាមទុយទៅវិញជាតិសាសន៍នានាបោះបង់ចោលព្រះបន្ទូលរបស់ព្រះជាម្ចាស់តើវាសនារបស់ពិភពលោកមួយនេះអាចរួចផុតពីសេចក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់ដូចម្តេចបានយើងសូមធ្វើការបញ្ចប់ការសិក្សាកាន់ព្រះគម្ពីរបរិទេវៈដោយសង្ខេបត្រឹមតែប៉ុណ្ណេះចុះសូមព្រះជាម្ចាស់ប្រកបដោយព្រះពរដល់នៅអស់កាលជានិច្ចទូលព្រះបង្គំយើងខ្ញុំរាល់គ្នាសូមថ្លែងអរព្រះគុណដល់ទ្រង់នៅគ្រប់ទាំងព្រះពរដែលទ្រង់ប្រទានពរដល់យើងខ្ញុំក្នុងការសិក្សាព្រះបន្ទូលនៃទ្រង់សូមថ្វាយសិរីល្អព្រះពរដល់ព្រះអង្គក្នុងព្រះនាមព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជានិច្ចតរៀងទៅអាម៉ែនអូ
មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែល។បើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ0899 95 40និង0699 95 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រ rumobile app family fm.org